ូមស្វាគមន៍មកកាន់ Channel ខ្មែរស៊ីនួន Official សូមជូនរឿងនិទានខ្មែររឿងប្រវត្តិភ្នំនាងកងរៃសូមចុចប៊ូតុងពាក្យថា Like និងប៊ូតុង Subscribe បន្តមកជួយជ្រុំកូនដឹងនិងជ្រើសរើសរឿងពាក្យថា All លោកអ្នកនៅទទួលបាននិទានរឿងថ្មីមួយគេគ្រប់ពេលវេលានៅឃុំពងរោស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងមានភ្នំមួយខ្ពស់ជាងគេបើមើលពីចម្ងាយទៅឃើញដូចមនុស្សដេកសណ្ដូកខ្លួននៅពីលើភ្នំនោះមានរុក្ខជាតិតូចធំដុះច្រើនដូចភ្នំឯទៀតនៅជុំវិញនោះដែរតែប្លែកជាងគេត្រង់ថាចង្កេះភ្នំនោះមានម្អមដុះច្រើនណែនណាន់តាន់តាប់អ្នកស្រុកជុំវិញភ្នំនោះគេមិនបរិភពម្អមនោះទេដំណាលថាភ្នំនោះកើតពីរូបនាងកងរៃកាខេនីដែលជាមហេសីព្រះពុទ្ធិសែនដែលគេសន្មតថាម្អមនោះជារោមយោនីនៃនាងកងរៃមិនតែប៉ុណ្ណោះនៅជើងភ្នំនោះមានក្បាលថ្មមួយនិងអង្រែថ្មមួយធំតាំងពីបុរាណមកមិនដឹងជានរណាសាងទេមុនឡើងភ្នំនោះគេមានជំនឿថាត្រូវតែយកអង្រែបុកក្បាលថ្មនោះទើបមិនចាញ់នឹងបានសុខសប្បាយនេះជាជំនឿរបស់អ្នកស្រុកដែលមានតាំងពីបុរាណកាលរឿងនាងកងរៃមានសេចក្តីសង្ខេបដូចតទៅនេះកាលពីព្រេងនាយនៅនគរមួយមានសេដ្ឋីម្នាក់ជាមនុស្សគ្មានកូនបាននាំប្រពន្ធទៅបន់សុំកូននៅដើមជ្រៃធំមួយក្រោយពីបន់ប្រពន្ធមានកូន12នាក់សុទ្ធតែស្រីលុះបានកូនហើយសេដ្ឋីធ្លាក់ខ្លួនជាអ្នកទាល់ក្ររកអាហារចិញ្ចឹមកូនគ្មានក៏បរទេសដឹកកូនទាំង12ទៅប្រោះចោលក្នុងព្រៃជ្រៅក្នុងចំណោមនាងទាំង12នាងបងបងទាំង11នាក់ត្រូវគេឆ្កៀលក្របភ្នែកទាំងសងខាងឯនាងពៅត្រូវគេឆ្កៀលក្របភ្នែកតែម្ខាងដោយមកពីជាតិមុននាងបានដោតភ្នែកត្រីម្ខាងដែរបានសម្រេចបំណងហើយនាងសន្ធមារក៏យកក្របភ្នែកនាងទាំង12ទៅទុកក្នុងឃ្លាំងនគររបស់ខ្លួនឲ្យនាងកងរៃជាកូនថែរក្សានាងទាំង12មានគោគ្រប់គ្រប់គ្នាដោយឡែកនាងពៅមានព្រះពោធិសត្វមកចាប់ទីពេលដែលនាងបងបងកើតកូនមកភ្លាមដោយការអត់ឃ្លានខ្លាំងពេកម្ដាយក៏ហែកសាច់កូនចែកគ្នាស៊ីអស់ជាបន្តបន្ទាប់ចំណែកនាងពៅកើតកូនមកឲ្យឈ្មោះថាពុទ្ធិសែនហើយលាក់ទុកមិនឲ្យនាងបងបងដឹងចំណីកាលក្រោយមកពុទ្ធិសែនភូមិពេញជំទង់មានទេពសល់ខាងលែងលបែងថ្មទាំងឡាយរហូតបានចូលទៅលែងចង្ក្រត់ជាមួយព្រះបាទរតិសិទ្ធជាបិតានាងសន្ធមារចាប់ស្ទង់សៃវាក៏ប្រាអាមាត្យឲ្យស៊ើបហើយដឹងថាពុទ្ធិសែនជាកូននាងពីដំណប់ទើបរកបាយកលប្រាឲ្យជីសេះនាំសម្បត្តិទៅឲ្យនាងកងរៃក្នុងសម្បត្តិមានសេចក្តីថាបើពុទ្ធិសែនមកដល់យប់ឲ្យស៊ីទាំងយប់ទៅដល់ថ្ងៃឲ្យស៊ីទាំងថ្ងៃតែជាភពសំណាងរបស់ពុទ្ធិសែននៅពេលជីសេះទៅដល់ពាក់កណ្ដាលព្រៃព្រះអង្គឈប់សម្រាកហើយក៏ផ្ទំលង់លក់នៅពេលនោះមហាអិសីបានឃើញសម្បត្តិដែលចងនៅកសេះមហាអិសីហើយសម្បត្តិនោះចោលហើយសរសេរសម្បត្តិសារជាថ្មីបើពុទ្ធិសែនមកដល់ពេលយប់ឲ្យរៀបការទាំងយប់បើមកដល់ពេលថ្ងៃឲ្យរៀបការទាំងថ្ងៃជាមួយនាងពេលពុទ្ធិសែនទៅដល់នគរយក្សហើយនាងកងរៃក៏បានឃើញសម្បត្តិហើយរៀបការជាមួយពុទ្ធិសែនភ្លាមព្រះពុទ្ធិសែនក៏បានសោយរាជ្យនៅនគរយក្សនោះមិនយូរប៉ុន្មាននាងកងរៃក៏បានថ្វាយដំណឹងនេះអំពីប្រស័យភ្នែកសម្រាប់ដាក់ថ្នាំអជានឹងឆ្នាំសម្រាប់បោះទៅកើតជាសមុទ្រជាភ្នំបានបន្ទាប់មកព្រះពុទ្ធិសែនក៏លួចយកឆ្នាំនឹងកើភ្នែកមេដារត់ចោលនាងកងរៃទាំងអត្រៀតមកនគរវិញនាងកងរៃភ្ញាក់ឡើងបាត់ស្វាមីក៏តាមរកដើម្បីកុំឲ្យនាងតាមទាន់ព្រះពុទ្ធិសែនក៏បោះឆ្នាំឲ្យកើតទៅជាទឹកសមុទ្រខាងផ្លូវធ្វើឲ្យនាងកងរៃយំសោកបោកខ្លួនរហូតដល់ស្លាប់នៅពាក់កណ្ដាលព្រៃព្រះពុទ្ធិសែនមកដល់នគរវិញដោយសវត្ថិភាពព្រះអង្គទ្រង់ដាក់ថ្នាំនិងកែភ្នែកថ្វាយព្រះមេត្តានិងព្រះមេត្តាធំទាំងអស់ឲ្យជាឡើងវិញ
ព្រះអង្គទ្រង់សម្លាប់នាងសន្តិលីហើយទ្រង់ឡើងសោយរាជ្យជំនួសព្រះបិតាបានសុខសេមសានរហូតដល់សោយព្រះទីវង្គតសូមប្រិយមិត្តពុកម៉ែបងប្អូនលោកនាងកញ្ញាលោកអ៊ំលោកតាលោកយាយចុចប៊ូតុង Subscribe និងរូបព័ត៌មានដើម្បីទទួលបាននីតិរឿងថ្មីៗមុនគេគ្រប់ពេលវេលា